អូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរំជាមួយខ្ញុំបាត់តែមកចាក់សត្រីចាំមានសក្តីសក្តិដល់មកចាក់សត្រីប្រើគ្រីមឌីអខ្ញុំនិយាយហាញ់តែថាលោកទៅវិញចាស់ហេតុអីបានជាអូនចេះតែដេញប្តីខ្លួនឯងឲ្យត្រឡប់ទៅវិញបែបនេះនេះអូនមើលមកបងមើលបងគឺជាបងវណ្ឌីរបស់អូនណាអូនមើលច្បាស់ទៅខ្ញុំឃើញហើយតែលោកទៅវិញចុះភីរ៉ាអូនចេះតែនិយាយពាក្យនេះទេបងវណ្ឌីបងវណ្ឌីរបស់ខ្ញុំបានស្លាប់បាត់ទៅហើយអ្នកដែលឈរនៅចំពោះមុខខ្ញុំនេះមិនមែនជាបងវណ្ឌីរបស់ខ្ញុំទៀតទេវណ្ឌីដែលខ្ញុំស្រមៃថាធ្វើឲ្យនាងមានសេចក្តីសុខគេបានស្លាប់បាត់ហើយគេបានស្លាប់ចេញពីបេះដូងខ្ញុំបាត់ទៅហើយហើយគេក៏បានស្លាប់តាមបេះដូងរបស់ខ្ញុំទៅហើយដែរដូច្នេះលោកមិនមែនជាបងវណ្ឌីរបស់ខ្ញុំទៀតទេតែខ្ញុំប្រាប់ឲ្យលោកតែផ្ទះវិញទៅឆាប់ចេញទៅហេរ៉ាអូនបងសំភោអូនពិតមែនណាបងទទួលស្គាល់ថាបងគឺជាអ្នកខុសប៉ុន្តែអូនក៏ទទួលស្គាល់ដែរថាបើបងមិនស្រឡាញ់អូនទេបងក៏មិនខ្លាចជាមនុស្សបែបនេះដែរស្រឡាញ់ទេបើបងស្រឡាញ់ខ្ញុំទេហេតុអីក៏ធ្វើឲ្យខ្ញុំឈឺចាប់បែបនេះបងឆាប់ប្រាប់មកមនុស្សដែលស្រឡាញ់គេមួយថ្ងៃមួយថ្ងៃគេតរភាពឈឺចាប់ឲ្យគេមែនទេនេះលោកឆ្លៃនឹងខ្ញុំមកឆាប់ឆ្លៃមកបងដឹងតាភីរ៉ារឿងកន្លងមកបងនេះគឺជាអ្នកដែលធ្វើអូនឈឺចាប់ខ្លាំងណាស់ប៉ុន្តែបងសូមឲ្យអូនផ្ដល់ឱកាសបងផងតែម្ដងទេណាសូមអូនទុកពេលឲ្យបងបានព្យាបាលដំបៅដែលបងបានសាងនេះផងព្យាបាលអីព្យាបាលវាសប្បាយណាស់មែនទេធ្វើជាមនុស្សដែលអត់មានរបួសវាមិនសប្បាយជាងមែនទេតែត្រូវធ្វើឲ្យមានរបួសដើម្បីព្យាបាលមែនទេបងដឹងថាវាមិនល្អទេប៉ុន្តែធ្វើម៉េចបើរបួសវាកើតទៅហើយនោះវារបួសទៅហើយមិនដឹងធ្វើម៉េចគួរតែព្យាបាលមែនទេណែភីណាឲ្យបងសុំទោសណាអូនគូទយល់បេះដូងរបស់បងទៅភីរ៉ាបងដឹងថាបងនេះវាធ្វើជ្រុលហួសហេតុប៉ុន្តែបងធ្វើនេះក៏ដោយសារតែបងស្រឡាញ់អូនខ្លាំងពេកទើបបងមិនអាចឃុំក្រងអារម្មណ៍របស់ខ្លួនឯងបានស្រឡាញ់រហូតដល់មានមោហៈមែននេះអញ្ចឹងចាប់ពេលក្រោយបងអាចសម្លាប់អូនដោយសារចុះលេះស្រឡាញ់ដែរមែនទេភីរ៉ាអូនហេតុអីក៏អូនចិត្តយោហេតុផលដើម្បីមកផ្ទន់បងបែបនេះអូនដឹងទេមនុស្សប្រុសម្នាក់ដែលឈរនៅចំពោះមុខអូននេះគេមិនធន់ទៅណាទេគឺគេមិនធន់ទៅណាឡើយទេគេមិនធន់ស្លាប់ទេនេះគឺជាវណ្ឌីណាអូនមើលមកបងមកភីរ៉ាទោះជាបងវណ្ឌីនៅរស់តែភីរ៉ាបានស្លាប់បាត់ហើយគេស្លាប់នៅក្នុងដៃមនុស្សដែលគេបានស្រឡាញ់បានប្រហែល
สลับบัดเฮ้ยเจ้ามนุษย์ใส่มาเนี่ยได้ชวนในจุ่มมกบ้องเนี่ยเกจิณานาเนี่ยกรันได้จรุปกายดับไปเกิดมีนจรุปกายแต่ปนน้องแต่เป็นหลังเวบันสลับบัดเฮ้ยมาพิราปีมนเนรัวเกมกตายดังสกอตบ้องนี่บ้องอับใจกันดิพีราบ้องสมทุกพีราบ้านให้บ้องชับเจ็งเต้เจ็งตาใช่พีรา